កុមារអាយុ3ខែដែលរងទរនកម្ម២ម្ដាយត្រូវបានខាងសង្គមវិកយកទៅចិញ្ចឹមហើយចំណែកម្ដាយត្រូវប្រគល់ទៅឲ្យខាងសង្កាត់ធ្វើការអប់រំមន្ត្រីជំនាញសង្គមវិកបានចុះទៅដកហូតកុមារអាយុ3ខែនិង5ថ្ងៃ២ម្ដាយយកទៅដាក់ក្នុងមណ្ឌលដើម្បីចិញ្ចឹម៣បាក់ថៃរសានៅព្រឹកថ្ងៃទី4ខែមករាឆ្នាំ2022បន្ទាប់ពីម្ដាយរូបនេះបានប្រើហ ংস ានិងធ្វើទរនកម្មបណ្ដាលឲ្យមានស្នាមរបួសពេញខ្លួនកាលពីយប់ថ្ងៃទី4ខែកុម្ភៈឆ្នាំ20 ពាន់2022ថាត់នៅបន្តពជុលក្នុងសង្កាត់បឹងទំពុន2ខណ្ឌមានជ័យរេតនីភ្នំពេញការដកហូតសិទ្ធិ3បាច់កូនខ្លួនបណ្ដោះអាសន្ននេះដោយសារមន្ត្រីជំនាញសង្គមកិច្ចក៏ដោយជាអ្នកចិត្តខាងមិនមានទំនុកចិត្តលើម្ដាយនេះឡើយខ្លាចមានទរនកម្មជាថ្មីប៉ុន្តែនឹងអនុញ្ញាតឲ្យម្ដាយទៅមើលថែកូនខ្លួនបាននៅមណ្ឌលបាលមានពេលឬចង់ទៅជួបមកកូនទន្ទឹមនឹងនេះស្រ្តីជាម្ដាយក៏ត្រូវសម្ាតកិច្ចសង្កាត់យកទៅអប់រំណែនាំផងដែរមិនឲ្យប្រព្រឹត្តអំពើ មិនកប3បាតនេះម្ដងទៀតសូមបញ្ជាក់ថាកាលពីយប់ថ្ងៃទី4ខែកុម្ភៈឆ្នាំ2022សត្រីម្នាក់ដោយមានពិបាកផ្លូវចិត្តហើយបានផឹកស្រាស្រវឹងជោគជွမ်းបានវាយធ្វើបាបកូនប្រុសខ្លួនឯងដែលទើបតែមានអាយុ3ខែ5ថ្ងៃប៉ុណ្ណោះបណ្ដាលឲ្យមានស្នាមរបួសពេញខ្លួនសត្រីជាមដាយខ្មែងរងគ្រោះមានឈ្មោះខឹបអាយុ28ឆ្នាំជាបុគ្គលិកធ្វើការនៅហាងស្នាក់នៅបន្ទប់ជួលក្នុងតែពីអ្នកមដាយកូនកន្លះឆ្នាំមកហើយគណៈផ្ដី មិនទទួលខុសត្រូវតាមការបញ្ជាក់ពីអ្នកចិត្តខាងដែលស្នាក់នៅបន្ទប់ក្បែរកន្លែងកើតហេតុបញ្ជាក់ថាស្ត្រីជាម្ដាយដែលប្រើហ ংস ាលើកូននេះបានផឹកស្រាជក់ចំជាប្រចាំនៅថ្ងៃកើតហេតុស្ត្រីរូបនេះក៏បានផឹកស្រានិងបានវាយធ្វើបាបកូនបណ្ដាលឲ្យចាញ់ឈាមតាមមាត់និងច្រមុះដៃជើងសត់តែสนามក្រចកក្រោយឃើញដូចនេះអ្នកចិត្តខាងបានចូលទៅជួយនិងទំនាក់ទំនងទៅសមត្ថកិច្ចឲ្យចុះអន្តរាគមន៍និងបានយកទឹកដោះគោឲ្យក្មេងបៅហើយយក មិនចេញពីម្ដាយនឹងដាក់ឲ្យសម្រាប់